សូមគោរពនឹងជម្រាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព័ត៌មានឆានែលនឹងផ្សេងៗតាមបណ្ដាសង្គម បាទដែលកំពុងតែផ្ទុះនឹងការគ្រប់គ្រងក៏ដូចជាកោតសរសើរយ៉ាងខ្លាំងពីព្រោះថាបទនេះមានអត្ថន័យអប់រំច្រើនបាទទោះបីជាបទនេះច្រៀងបាទមិត្តដាច់ដាច់ប៉ុន្តែមានការអប់រំបាទភាកច្រើនពាក់ព័ន្ធជាមួយនឹងបាទនៅពេលបច្ចុប្បន្នជាមួយនឹងមនុស្សមួយចំនួនបាទចូលចិត្តតែដើរបំផ្លាញតែមិនចូលចិត្តបាទសន្សំនឹងចូលចិត្តធ្វើល្អនោះ បាទដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ យ៉ាងណាក្តីបទចម្រៀងថ្មីនេះហាក់បីដូចជាទទួលបានបាទសន្ទុះនៃការគ្រប់គ្រងខ្លាំងមែនតែនបាទដោយនៅក្នុងនោះគេបានឃើញតារាពហុជំនាញអ្នកនាងខាត់សុខឹមក៏បានចែករំលែកបទចម្រៀងនេះផងដែរដោយបាទភ្ជាប់ជាមួយនឹងពាក្យពេចន៍ស្ងាត់សរសើរបាទមួយបទនេះថាផ្ដល់ជាកាដូនៃការអប់រំដល់យុវជននិងយុវតីយើងឲ្យបានចេះធ្វើល្អនៅក្នុងសង្គមបាទយើងគឺមិនធ្វើឲ្យលោកទាំងពីរដែលជាអ្នកមានគុណរបស់យើងបាទលោកពិបាកចិត្តឡើយដោយសារតែបា
ីតែបងប្អូនអ្នកបានស្ដាប់ហើយបើកោតសរសើរនឹងមិនបើសរសើរមិនបានឡើយពីព្រោះថាបទអប់រំបែបនេះបើគឺមិនងាយនឹងមាននោះឡើយហើយចំពោះបទចម្រៀងមួយបទនេះបើមិនថាតែតារាពហុជំនាញឡើយខ្ញុំបីតែបើអ្នកគ្រប់គ្រងក៏មានការសរសើរខ្លាំងផងដែរបើដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like